ខណៈមានការបង្ខំឲ្យមន្ត្រីក្រមអាវាតគ្រប់គ្រងគម្រោងប្រេជីហ្វូណនមេដឹកនាំបកកាន់អំណាចលោកហ៊ុនសែនអះអាងថាលោកនឹងមិនអនុវត្តវប្បធម៌សន្តិភាពជាមួយក្រុមអ្នកនយោបាយក្បត់ជាតិដែលបានវាយប្រហាររើរូបលោកនិងក្រុមគ្រួសាររបស់លោកជាដាច់ខាតព្រោះទាំងពលទាំងនោះគឺជាអំពើជ្រុលនិយមលោកហ៊ុនសែនដែលមានមុខនីតិជាបរិនិយោគនឹងដឹកនាំប្រទេសតាមសំណល់នយោបាយប៉ុលពតលើកឡើងក្នុងកម្មវិធីបិទសន្និសីទស្ដីអំពីអនាគតកម្ពុជាគ្មានអំពើប្រល័យពូជសាសន៍នៅថ្ងៃទី22ខែឧសភាឆ្នាំ2024នេះថាអ្នកនយោបាយប្រឆាំងនៅតែចិញ្ចឹមចិត្តកំចាត់រាជរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជារហូតមកហើយពួកគេបានប្រកាន់ខ្ជាប់នៅមនោគមវិជ្ជានិងវប្បធម៌នយោបាយជ្រុលនិយមនិងហិង្សានិយមដូចគ្នានឹងមនោគមវិជ្ជាហិង្សាបង្ហូរឈាមពីអតីតកាលដែរអ្នកសង្កេតខ្លះវិញទៀតមើលឃើញរបៀបដឹកនាំស្រុកខ្មែរពីសម័យមុនបង្ហូរឈាមប៉ុន្តែសម័យនេះសម្រក់ឈាមលោកហ៊ុនសែនលើកឡើងថាការបង្កើតវប្បធម៌សន្តិភាពគឺជាការស្រុះស្រួលគ្នាជាមួយគ្នានិងការបង្កើតលទ្ធិប្រជាធិបតេយ្យសេរីពហុបកដោយគោរពគោលការណ៍នីតិរដ្ឋដែរមិនមែនប្រើនយោបាយទុច្ចរិតនោះទេមេដឹកនាំបកកណ្ដាលអំណាចរូបនេះបញ្ជាក់ថាបច្ចុប្បន្ននេះអង្គហ៊ុនសែននានាបានសាបរលាបសាបសូន្យពីឆាកនយោបាយនៅប្រទេសកម្ពុជាបន្ទាប់ពីការសម្រេចជោគជ័យនៃនយោបាយឈ្នះឈ្នះរបស់លោកដែលនេះក៏បង្ហាញអំពីភាពចាស់ទុំនិងប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាដែរមានសំណួរថាតើលោកហ៊ុនសែនស្គាល់របៀបរបបលទ្ធិប្រជាធិបតេយ្យត្រឹមតែប៉ុណ្ណឹងទេឬបានជាគាត់ចាត់ទុករបបនេះថាប្រជាធិបតេយ្យការអះអាងនេះធ្វើឡើងផ្ទុយស្រឡះពីវត្ថុបំណងមជ្ឈដ្ឋានជាតិនិងអន្តរជាតិដែលមើលឃើញថាការផ្សះផ្សានយោបាយនៅប្រទេសកម្ពុជាទើបជាវិធីបញ្ចប់បញ្ហាគ្រប់យ៉ាងកំពុងកើតមាននៅក្នុងប្រទេសសប្តាហ៍ថ្ងៃនេះវិបត្តិជាប់គាំងនយោបាយនៅប្រទេសកម្ពុជាត្រូវគេមើលឃើញថាកំពុងដើរដល់ផ្លូវទាល់ច្រកដោះស្រាយមិនចេញខណៈមេដឹកនាំនយោបាយធំៗនៅតែបន្តឈ្លោះគ្នាទោះបីជាសហភាពអឺរ៉ុបនិងបណ្ដាប្រទេសលោកសេរីជាច្រើនជំរុញឲ្យអ្នកនយោបាយខ្មែរវិលទៅរកការចរចាបញ្ចប់ជម្លោះនយោបាយដោយតម្កល់ផលប្រយោជន៍ជាតិជាធំជាងផលប្រយោជន៍បុគ្គលឬបករបស់ខ្លួនក៏ដោយចាប់តាំងពីឆ្នាំ1991មកទោះបីជាប្រទេសកម្ពុជាមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដើម្បីបញ្ចប់វិបត្តិនយោបាយរបស់ខ្លួនក៏ដោយក៏ចំនួនរវាងអ្នកនយោបាយខ្មែរនៅតែបន្តកើតមានរហូតដល់សប្តាហ៍នេះដែរហើយចំនួននេះត្រូវគេមើលឃើញថាកំពុងទាញប្រទេសកម្ពុជាឲ្យធ្លាក់ចុះជ្រុះដែលពិបាកនឹងស្រោចស្រង់មកទល់ពេលនេះពន្លឺនៃកិច្ចចរចានយោបាយនៅប្រទេសកម្ពុជានៅមិនទាន់មានសង្ឃឹមនៅឡើយទេខណៈមេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែននិងនាយករដ្ឋមន្ត្រីថ្មីនៃប្រទេសកម្ពុជាលោកហ៊ុនម៉ាណែតនៅតែប្រកាសតាមកំតិចក្រមប្រឆាំងកាន់តែខ្លាំងឡើងសប្តាហ៍ថ្ងៃនេះតែកត្តានឹងបញ្ហានេះអ្នកវិភាគនយោបាយសង្គមបណ្ឌិតឡាវម៉ងហៃលើកឡើងថាអ្នកនយោបាយដែលគិតអំពីផលប្រយោជន៍ជាតិពិតប្រាកដត្រូវតែមានគំនិតដោះស្រាយបញ្ហានិងកសាងប្រទេសជាតិឲ្យបានរីកចម្រើនមិនមែនដឹកនាំនយោបាយឆ្ពោះទៅរកការហែកហួរគ្នានោះទេបណ្ឌិតឡាវម៉ងហៃលើកឡើងថាបេសកកម្មអ្នកនយោបាយដើម្បីជាតិនិងប្រជាជនគឺត្រូវតែលើកយកបញ្ហាសង្គមជាតិមកជជែកវែកញែកគ្នាដោះស្រាយដោយប្រកាន់គោលការណ៍ក្រមសីលធម៌ជៀសវាងការវាយប្រហាររឿងបុគ្គលផ្ទាល់ខ្លួនដែលគ្រាន់តែដើម្បីឈ្នះចាញ់គ្នានិងបង្កជាវិបត្តិដល់ប្រទេសជាតិកាន់តែធ្ងន់ធ្ងរនោះអ្នកវិភាគរូបនេះបញ្ជាក់ថាក្នុងនាមជាអ្នកនយោបាយត្រូវរកវិធីគ្រប់យ៉ាងដើម្បីកសាងរៀបចំសង្គមឲ្យមានសុភមង្គលដើម្បីជីវភាពរស់នៅនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋឲ្យមែនទែនមិនមែនព្រោះតែអំណាចឬសេចក្តីសុខផ្ទាល់ខ្លួននោះទេចំណែកឯអ្នកស្រាវជ្រាវអភិវឌ្ឍសង្គមបណ្ឌិតមាសនេះលើកឡើងកាលពីពេលថ្មីៗនេះថាចំនួនរវាងបកកណ្ដាលអំណាចនិងក្រុមបកប្រឆាំងបានធ្វើឲ្យបែកបាក់សាមគ្គីជាតិយ៉ាងធ្ងន់ធ្ងរហើយក៏ជាមូលហេតុនាំឲ្យមានការបែកបាក់សាមគ្គីក្នុងបណ្ដាពលរដ្ឋខ្មែរដែរព្រោះតែការប្រកាន់និន្នាការនយោបាយហើយលទ្ធផលចុងក្រោយគឺមានតែភាពវិនាសហិនហោចអន្តរាយដល់ជាតិតែប៉ុណ្ណោះជុំវិញបញ្ហានេះអ្នកវិភាគនយោបាយនិងជាប្រធានវេទិកាពលរដ្ឋលោកកឹមសុខលើកឡើងកាលពីពេលថ្មីៗនេះថាបើលោកហ៊ុនសែនផ្សះផ្សាបង្រួមជាតិនៅពេលនេះគាត់នឹងទទួលបានទាំងអំណាចនិងកិត្តិយសដោយថ្លៃថ្នូរពីប្រជាជាតិខ្មែរទូទាំងប្រទេសលោកបន្ថែមថាសូម្បីតែនយោបាយឈ្នះឈ្នះរបស់គាត់ក៏នឹងត្រូវខ្មែរគ្រប់ភាគីលើកតម្កើងជាមតិរួមជាតិដែរប៉ុន្តែផ្ទុយទៅវិញបើគាត់មិនផ្សះផ្សាជាតិទេ
នោះគ្រួសារនិងខ្លួនគាត់ផ្ទាល់បានតែអំណាចមិនស្របច្បាប់តែប៉ុណ្ណោះចំណែកឯមជ្ឈដ្ឋានខ្មែរខ្លះទៀតចោទសួរថាបើឧបមាថាបកប្រជាជនកម្ពុជារាជរដ្ឋាភិបាលដឹកនាំដោយបកប្រជាជនកម្ពុជាចាញ់ឆ្នោតក្នុងសម័យបោះឆ្នោតអាណត្តិណាមួយដោយសារខ្មែរឆ្អែតលែងគ្រប់គ្រងតើលោកហ៊ុនសែននិងគ្រួសារបកពួកចោទថាជាការធ្វើបដិវត្តពណ៌ប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលរបស់លោកដែរឬទេបើលោកយល់ថារបៀបដឹកនាំសព្វថ្ងៃដើរតាមគន្លងប្រជាធិបតេយ្យនោះ